ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិហៅកាត់ថា UNHRC នៅថ្ងៃប្រហស្សប្តាហ៍នេះបានបោះឆ្នោតគាំទ្រឲ្យបើកការស៊ើបអង្កេតជាលក្ខណៈអន្តរជាតិទៅលើបទឧក្រិដ្ឋកម្មដែលត្រូវបានចោទប្រកាន់ក្នុងចំនួនរយៈពេល 11 ថ្ងៃរវាងប្រទេសអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធហាម៉ាស់នៅតំបន់ហ្គាហ្សាខណៈប៉ាឡេស្ទីនបានប្រកាសគាំទ្រភ្លាមៗក្រោយពីការដឹងឮព័ត៌មាននេះ នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរយទ័រនៅព្រឹកថ្ងៃសុក្រទី23ខែឧសភាឆ្នាំ2021ការស៊ើបអង្កេតអន្តរជាតិនឹងមានអាណត្តិរយៈពេលវែងដើម្បីពិនិត្យមើលរាល់ការរំលោភបំពានដែលត្រូវបានចោទប្រកាន់ទាំងអស់មិនត្រឹមតែនៅក្នុងតំបន់ហ្គាហ្សានិងតំបន់វេស្តបែងប៉ុណ្ណោះទេប៉ុន្តែក៏នៅក្នុងប្រទេសអ៊ីស្រាអែលផងដែរ ក្នុងអំឡុងពេលមានអរិភាពដែលត្រូវបានបញ្ឈប់ដោយបទឈប់បាញ់គ្នាកាលពីថ្ងៃទី26ខែឧសភាលោកស្រីមីសែលបាសេឡេតឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានគូសបញ្ជាក់ប្រាប់ក្រុមប្រឹក្សានេះថាការវាយប្រហារដោយប្រទេសអ៊ីស្រាអែលទៅលើតំបន់ហ្គាហ្សាអាចបានសម្លាប់មនុស្សជាច្រើននាក់អាចជាបទឧក្រិដ្ឋកម្មសង្គ្រាម ហើយការបាញ់គ្រាប់រ៉ុកកែតចូលទៅក្នុងប្រទេសអ៊ីស្រាអែលដោយក្រុមហាម៉ាស់គឺជាការរំលោភច្បាប់អមនុស្សធម៌អន្តរជាតិលោកស្រីមីឆែលបានគូសបញ្ជាក់ប្រាប់បន្ថែមថាការិយាល័យរបស់លោកស្រីបានផ្ទៀងផ្ទាត់ការស្លាប់របស់ប្រជាជនប៉ាឡេស្ទីនគឺមានចំនួន 270 នាក់នៅតំបន់ហ្គាហ្សាវេស្តបែងនិងអ៊ីតជឺសាឡែម រួមទាំងកុមារចំនួន 68 នាក់ផងដែរនៅក្នុងអំពើហឹង្សាក្នុងខែនេះហើយពួកគេភាគច្រើនត្រូវបានសម្លាប់នៅតំបន់ហ្គាហ្សាចំណែកឯក្រុមរ៉ុកកែតដែលបាញ់ដោយក្រុមហាម៉ាស់បានសម្លាប់ប្រជាជនអ៊ីស្រាអែលចំនួន 10 នាក់ចំនួនបានផ្ទុះឡើងបន្ទាប់ពីក្រុមហាម៉ាស់បានទាមទារឲ្យកងកម្លាំងសន្តិសុខអ៊ីស្រាអែលចាកចេញពីបរិវេណព្រះវិហារអ៊ីស្លាម អាល់អាក្សា នៅទីក្រុង ហ្សេរូសាឡឹមភាគខាងកើតប្រទេសអ៊ីស្រាអែលបន្ទាប់ពីការប្រឈមមុខដាក់គ្នាយ៉ាងក្តៅគគុកនៅទីនោះជាមួយជនជាតិប៉ាឡេស្ទីនហើយក្រោយមកក្រុមហាម៉ាស់បានបាញ់គ្រាប់រ៉ុកកែតឆ្ពោះទៅកាន់ប្រទេសអ៊ីស្រាអែលគួរបញ្ជាក់ថាតាមរយៈការបោះឆ្នោតក្នុង UNHRC ដែលមានសម្លេងគាំទ្រដោយប្រទេសចំនួន21និងសម្លេងប្រឆាំងដោយប្រទេសចំនួន9 ជាមួយប្រទេស14 ទៀតបានធ្វើអនុប្រវេតក្រុមប្រឹក្សាដែលមានសមាជិក 47 រូបមួយនេះបានអនុម័តលើសេចក្តីសម្រេចចិត្តមួយដែលនាំមកដោយអង្គការសហប្រតិបត្តិការអ៊ីស្លាមហៅកាត់ថា OIC និងគណៈប្រតិភូប៉ាឡេស្ទីនទៅកាន់អង្គការសហប្រជាជាតិ